សូមសាគមរីរីពុកម៉ែបងប្អូនបាទប្រិយមិត្តអរគ្នាសូមមកកាន់ឆានែលរៀមយូរបស់ខ្ញុំបាទនឹងថ្កាលយកនៅពតមានដែលមានចំណងជើងថាពេលចូលរួមកម្មវិធីនៅវៀតណាមតារាចម្រៀងកញ្ញាសុកសៃឡាលីនតែងខ្លួនជាសម្រាប់ឡើងតេភ្នែកបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមជួយចេះសៀមម្នាក់មួយ Subscribe កម្ពុជានិញនៅទីក្រុងហូជីមិញប្រទេសវៀតណាមនៅរាត្រីថ្ងៃទី8ខែកញ្ញាឆ្នាំ2023ដែលក្នុងនោះគេក៏ឃើញតារាចម្រៀងស៊ុនស្រីពេជ្រព្រមទាំងសិល្បៈក៏ខ្មែរប៉ុន្មានរូបទៀតចូលរួមផងដែរកណ្ណៈចូលរួមកម្មវិធីពិព័រណ៍ខាងលើសុកសេឡាលីន បានធ្វើឲ្យមហាជនអ្នកប្រើប្រាស់បណ្ដាសង្គមជាច្រើនតាមសម្លឹងបណ្ដាភ្នែកព្រោះតារាចម្រៀងស្រីរូបនេះបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតជាមួយរ៉ូបរាត្រីស្រមោលសដោយបវរកញ្ញាអាចនិយាយបានថា Mình nhật nhọp lại đã kê khuyên đà ra chấm riêng bà tạc kèm rè xe mây hòn mía. Sốc xây là linh, rùm lịch luôn chì mùi rộp rìa trấy. Sò mau xò dàng tiệp nèch bạp nì. Nông nô có miên ca lực xò xa ở bê xâm nạ nẹ bòm trô. Thà sốc xây là linh xò xa thay thân nô phai phân nèch khlắng. Bòm phót bê tóc tàn khuôn bạp nì. បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយតារាចម្រៀងបាទស្រីល្បីឈ្មោះសុកសៃឡាលីនបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតបានចូលរួមក្នុងកម្មវិធីបាទវៀតណាមបាទនៅឯប្រទេសវៀតណាមមកកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងផងដែរនោះបាទខ្ញុំបញ្ចប់នៃព័ត៌មាននេះរកកំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាកាន់តៃនិងអភ័យទោសផងសូមអរ